ខ្ញុំសំរៀងស៊ីជាប្រធានគណៈបកសង្គ្រោះជាតិសូមអំពាវនាវដល់ភ្នាក់ងារនិងអ្នកសង្កេតការណ៍មកពីគណៈបកសង្គ្រោះជាតិគ្រប់រូបទូទាំងប្រទេសដែលនឹងឃ្លាំមើលការបោះឆ្នោតថ្ងៃអាទិត្យទី28ខែកក្កដានេះសូមបងប្អូនជនរួមជាតិរក្សាស្មារតីសន្តិអាចជាតិឲ្យបានខ្ពង់ខ្ពស់ជាទីបំផុត សូមបងប្អូនមេអ្នកម្នាក់បំពេញធិរៈកិច្ចរបស់ខ្លួនជាអ្នកស្នេហាជាតិដែលប្រជារាស្រ្តខ្មែរទុកចិត្តរំពឹងថាបងប្អូននឹងការពារសិលក្ខឆ្នោតប្រជារាស្រ្តខ្មែរឲ្យបានគង់វងកុំឲ្យគេលួចកុំឲ្យគេបន្លំកុំឲ្យគេបំបត្តិហើយកុំឲ្យគេប្រើវិធីខុសច្បាប់និងអសិលធម៌ដើម្បីបំផង់ ស្លักษณ์ឆ្នោតឲ្យគណៈបពុជទៀតអនាគតប្រតិជាតិគឺអាស្រ័យលើភាពស្មោះត្រង់របស់បងប្អូនអនាគតប្រតិជាតិគឺឋិតនៅក្នុងកម្រិតដៃបងប្អូនខ្ញុំសូមបួងសួងដល់ឌួងវិញ្ញាណខੰងអ្នកស្នេហាជាតិវីរៈបរោះខ្មែរតាំងពីសម័យអង្គរដែលលោកបានបូជាជីវិតដើម្បីជាតិមាតុភូមិ សូមឲ្យឌួងវិញ្ញាណកขันិរិយបរោះខ្មែរទាំងនោះមកស្ថិតនៅក្នុងឌួងចិត្តភ្នាក់ងារគណៈបកសង្គ្រោះជាតិម្នាក់ម្នាក់អ្នកសង្កេតការបោះឆ្នោតគណៈបកសង្គ្រោះជាតិម្នាក់ម្នាក់ដើម្បីឲ្យបងប្អូនមានទឹកចិត្តប្ដូរបដាច់គេសំឡុតអត់ខ្លាចគេប៉ុនប៉ងទិញឧត្តមគតិអត់លក់គូចំហរបែបហ្នឹងធ្វើឲ្យបងប្អូនខ្លាយទៅជាវីរៈបរោះ ពីព្រោះបងប្អូនបានកាពីសិល្បៈឆ្នោតគឺឆន្ទៈពជារិះដែលចង់បានសុភមង្គលដែលចង់ឲ្យអនាគតកូនចៅយើងភ្លឺថ្លាទៅថ្ងៃមុខខ្ញុំជឿជាក់ថាបងប្អូននិងបំពេញភារកិច្ចរបស់បងប្អូនម្នាក់ម្នាក់ជាភ្នាក់ងារជាអ្នកសង្កេតការប្រកបដោយម្នាក់សិកាចិត្តខ្ពស់បងផាត់ ខ្ញុំសូមសំដែងការកោតសរសើរអស់ពីดวงចិត្តហើយប្រជារាស្រ្តខ្មែរជាតិមាតុភូមិរបស់យើងទាំងអស់គ្នាមិនភ្លេចគុណនិងទទួលស្គាល់តម្លៃដ៏ខ្ពង់ខ្ពស់របស់បងប្អូនម្នាក់ម្នាក់យើងនឹងអបអសាទរជាមួយគ្នានៅសល់តែមួយថ្ងៃទៀតបងប្អូនទាំងអស់គ្នាយើងនឹងរួមកម្លាំងដើម្បីកសាងប្រទេសយើងឲ្យបានល្អត្រឹមត្រូវ ឲ្យមានភាពស្អាតស្អំឲ្យមានភាពយុត្តិធម៌ឲ្យមានភាពជឿនលឿនដើម្បីឲ្យប្រជារាស្រ្តខ្មែរទាំងអស់អាចរស់បានសំភោសុបាយទាំងអស់គ្នាសូមអរគុណ